ធំចាស់ទុំតកោរាជបងផងតឡាយទៀនខ្ញុំបាននាំមកនៅផោះភៀមបណ្ដាការផ្លែឈើចេកទុំលំផ្អែមមកដល់ក្នុងមហារោងជ័យតើឲ្យទៀនខ្ញុំបាទជាអ្នកផ្លូវនាំផោះភៀមបណ្ដាការនេះមកគាត់លោកវិបាអាចឲ្យរៀបចំទុកដាក់នៅលើល្វែងច័ន្ទល្វែងជ័យលោកវិបាបានដែរឬយ៉ាងណាសូមទៀនមានប្រសាសន៍សាធុមានជ័យសរីមានជោគលោកមេបាដុកមហាដល់ចម្រើនអញ្ចឹងបន្ទាប់ពីអ៊ីសរាធបតីខាងស្រីលោកបានពឹងពើរកខ្ញុំបាទជំនួសជួសមុខលោកមេបាណាទៀតណាដើម្បីនឹងនិយាយកិច្ចការជាមួយលោកអ្នកផ្លូវទៀតអញ្ចឹងអ្នកផ្លូវលោកបានដង្ហែដល់គ្រឿងប្របីស្របប្រកបទៅដោយគ្រឿងភពភាបណ្ដាការផ្លែឈើ36មុខមកពីខាងភូមិសំបុកស្រុកសម្បូរនគរមានជ័យទឹកដីសវណ្ណភូមិដែលកាត់ឡើងពីដីផ្អែមទឹកផ្អែមហើយលោកអ្នកផ្លូវក៏លោកសំការអនុញ្ញាតសួរខ្ញុំបាទជាមេបាថាគ្រឿងប្របីស្របនេះតម្កល់នៅលើល្វែងណាឲ្យស័កសមណាស់ទេណាបាទក្នុងពិធីរៀបអភិហវិវាហបត្រាបត្រីលោកផល្លាមហាសម្បត្តិទាំង4បាទយើងជាមេបាសូមអនុញ្ញាតឲ្យអ្នកផ្លូវដាក់តម្កល់នៅលើល្វែងឈៀងរៀងលើល្វែងច័ន្ទសូមលោកអ្នកផ្លូវជ្រាបសូមលោកមានប្រសាសន៍ចុះបាទសាធុសាធុអបគុណណាស់លោកមេបាបានពាក្យពេចវោហាសាស័ព្ទថ្លាថ្លែងល្បីរន្ទឺខ្ទោខ្ទៀកចោកចាយពេញស្រុកពេញភូមិហើយបានពាក្យពេចផ្អែមតជាដូចទឹកខ្មុំដែលទុំលើបង្កងឥឡូវក៏អនុញ្ញាតឲ្យអ្នកផ្លូវខ្ញុំបាទរៀបចំទុកដាក់នៅផោះភៀមដាការតាមល្វែងសំគូឥឡូវទៀតខ្ញុំបាទក៏សូមរៀបចំដាក់នៅលើល្វែងមាសល្វែងពេជ្រល្វែងប្រាក់ណាដើម្បីនឹងរៀបចំនឹងគាត់លោកមេបាតើលោកមេបាមានប្រសាសន៍យ៉ាងណាសូមទៀនមានប្រសាសន៍បាទល្អប្រពៃណាស់អញ្ចឹងមុននឹងខ្ញុំបាទជាមេបាអនុញ្ញាតណាទៀតណាខ្ញុំបាទពេចពិលល្មិលមើលទៅលោកជាមន្ត្រីមួយដែលសម័យកាលខាងប្រុសលោកបានពឹងពើរកមកដើម្បីនឹងជាអ្នកមុខអ្នកការនិយាយកិច្ចការជាមួយនឹងយើងជាមេបាអញ្ចឹងខ្ញុំបាទពេចពិលល្មិលមើលទៅរូបឆោមកម្ពស់បាមៀតមយាតឃើញថាស័កសមនឹងនិយាយកិច្ចការជាមួយនឹងយើងជាមេបាតែមុននឹងអនុញ្ញាតឲ្យអ្នកនិយាយកិច្ចការជាមួយនឹងយើងជាមេបាទៅតាមតម្រងប្របីនេះទំលៀមទម្លាប់ពីបារាណមេបាយើងសូមបំពាក់អន្តរសយុះអ្នកឲ្យក្លាយទៅជាមហាទេពមហាមន្ត្រីមហាភក្តីដើម្បីនឹងនិយាយកិច្ចការជាមួយនឹងយើងជាមេបាតើលោកពេញចិត្តឬយ៉ាងណាហើយសូមមានប្រសាសន៍ទៀតសាធុសាធុអបគុណណាស់លោកមេបាដោយយល់ឃើញថាអ្នកផ្លូវខ្ញុំបាទមានបាទពោហាសាស័ព្ទស្មារឹងបញ្ញាវៀងវៃសំដីប៉ិនប្រសពអាចមកនិយាយជើងការជាមួយលោកមេបាអញ្ចឹងតែលោកមេបាក៏បំពាក់នៅឥសរយុសនន្តរស័កឲ្យអ្នកផ្លូវខ្ញុំបាទคลายទៅជាមហាពេញសិទ្ធិមហាទេពមហាមន្ត្រីមហាភក្តីទានខ្ញុំបាទជាអ្នកផ្លូវសូមទទួលភារៈភ្នាក់ងាររับរងទទួលបន្ទុកអំពីលោកមេបាធានារับរងមិនថាអីទេសូមទានមានប្រសាសន៍សាធុមានជ័យសរីមានជោគលោកអ្នកផ្លូវដ៏ចម្រើនឥឡូវនេះឡើងមហាទេពមហាមន្ត្រីដល់ទៅ3ផ្នែកណាស់ទេណាអញ្ចឹងលោកសប្បាយចិត្តណាស់អញ្ចឹងលោកមកនេះមានកិច្ចការអីបាទចង់និយាយកិច្ចការជាមួយនឹងលោកមេបាយ៉ាងណាក៏សូមទានមានប្រសាសន៍ចុះបាទ
សាធុសាធុលោកមេបាបានសួរសោតឆ្លើយខ្ញុំខ្លាចទៅជាមហាទេពមហាមន្ត្រីមហាភក្តីទទួលហើយលោកចង់សួរថាមកមានកិច្ចការអីដែរអញ្ចឹងទានខ្ញុំបាទមុននឹងរៀបរាប់រាយរ៉ាប់ប្រាប់ខ្ញុំបាទកុំឲ្យថាខ្ញុំមកពីណាភូមិណាស្រុកណាខេត្តណាមិនដែលលឺសូរពាក្យពេចន៍មង្គលការកូនស្រីលោកមេបាទេអញ្ចឹងទានខ្ញុំបាទសូមអតិសនាមនាមនិងឈ្មោះជូនលោកមេបាឲ្យបានជ្រាបថាសូមទានជ្រាបសូមជម្រាបលោកមេបាអង្គការមន្ត្រីកហបតីតូចធំចាស់ទុំតកោរាជបងផងទាំងឡាយព្រមទាំងលោកមេបាបានមកអង្គុយជុំជុំគ្នារៀងវងមូលដោយដុំវងដោយកងវងដោយព្រះអាទិត្យប្រច័នពេញបរមីទានខ្ញុំបាទឈ្មោះភាសាមគ្គធៈបល័យហខត្តិទីប៉ោភាសាខេមរៈជាថាឈ្មោះនៅខុននៅភូមិចិនត្រួយចបាខុំកគីស្រុកគៀនស្វាយខេត្តកណ្ដាលរីឯភរិយាទានខ្ញុំបាទឈ្មោះលីថេនៅភូមិឃុំស្រុកជាមួយនេះដែរចំណែកមហាមន្ត្រីនៅខាងស្ដាំកាន់ថងនៅស្រុកភូមិឃុំដូចគ្នាដែរមហាភក្តីនៅខាងឆ្វេងកាន់រងក៏នៅភូមិឃុំជាមួយគ្នាដែរដល់ថ្ងៃបានការពឹងពាក់បណ្ណអាស្រ័យពីលោកមេបាខាងស្រីឲ្យខ្ញុំមកដឹកនាំនៅភពភាបណ្ដាការផ្លែឈើចេកទុំនំផ្អែមជូនលោកមេបាតើលោកមេបាយល់ទាស់យ៉ាងណាដែរសូមទានមានប្រសាសន៍ល្អប្របីណាស់អីចឹងបានជាមានអាកប្បកិរិយាល្អសម្ដីក៏ពីរោះណាស់ទៀតណាបាទហើយបនាមឈ្មោះនោះក៏ល្បីទៀតឈ្មោះហៅថាលោកខុនណាបាទមន្ត្រីខុនអីចឹងលោកសំការអនុញ្ញាតដាក់គ្រឿងប្របីស្របណាស់ទៀតណាប្រកបតដោយផ្លែឈើ36មុខចឹងលោកមេបាអត់មានចំទាស់ទេបើអ្នកមានកិច្ចការអីសូមអ្នកមានប្រសាសន៍ចុះបាទសាធុសាធុប្របីណាស់តាមគ្រាមុនណាលោកមេបាបានចោចចែកចូវស្ដីតដឹងកូនស្រីលោកមេបាអ្នកផ្លូវស្រីរួចរាល់ហើយម្ដងជា2ដង3ដងបានជាវចនមានការរាប់ប្រកបនៅបញ្ជាស្នាប់ទឹកដោះកូនស្រីរបស់លោកមេបាក៏បានឯកភាពជាថ្លុងមួយហើយក៏អ្នកផ្លូវស្រីក៏មិនមានធានារាប់រងទទួលបន្ទុកនឹងការប្រកបរាប់ជានោះបានទេក៏សូមដកបង្គុយថយទៅពឹងពររកទានខ្ញុំបានលោកមេបាធំសោមលោកមេបាពេចពិលមើលមករូបឆោមលោមសម្បល់សបកចរិយាមយាតមាតនឹងកំពស់នាមនឹងឈ្មោះតើទានខ្ញុំបាទអាចមកនិយាយកលជាមួយលោកមេបាជំនុំជុំការជាមួយលោកមេបាបានដែរឬយ៉ាងណាថ្ងៃលោទានខ្ញុំបាទនិយាយទៅមិនសាមតំណងទំលៀមទំលាប់ស្រុកភូមិលោកមេបានោះទេក៏សូមលោកមេបាខន្តីអភ័យទោសដល់ទានខ្ញុំបាទផងចុះដោយពាក្យចាស់បរមរាជដូនតាពលថាដំរីជើង4គង់តែមានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់តែមានភ្លេចចំណែកអ្នកមហាទេពមហាមន្ត្រីខ្ញុំបាទចេះកោបតិចភ្លេចក៏ច្រើនសោមទានជ្រាបសាធុមានជ័យសរីមានជោគអ្នកមហាដ៏ចម្រើនបាទបើតាមតែយើងជាមេបាពេចពិលមិលមើលទៅលោកអ្នកផ្លូវបាទមានសម្ដីទុនភ្លន់ពីរោះនឹងអាចនិយាយកិច្ចការជាមួយនឹងយើងមេបាយើងអត់មានយល់ទាស់ទេបាទសូមអ្នកមានប្រសាសន៍ចុះបាទសាធុសាធុប្របីណាស់លោកមេបាអត់មានយល់ទាស់ខុសអីទេសូមទានជ្រាបសូមជម្រាបលោកមេបាអង្គការមន្ត្រីកាបដីតូចធំតកោរៀងច្បងព្រមទាំងលោកសម័យស្រីបកើតខាងលោកបាជាទីគោរពទានខ្ញុំបាទសុបអុចទានមួយគូចាក់ទឹកក្រោចពេញពីអុចទានមួយគូលើក្បាក់
មលោក3ម៉ាត់លើកដៃឡើងក្រាបប្រណិប័តលោកវិបាប្រុសស្រីតកោរាជបងផនថ្លាយដែលអង្គុយវងមូលដូចដុំវងដូចកង់វងដូចប្រតិបច្ច័នពេញបរមីថ្ងៃនេះកាលគ្រាជើងមុនប្រកបរាប់ជារួចស្រេចបាច់អស់ហើយនៅសល់ឡើយផុសភៀមបដាការផ្លែឈើទាំង36មុខឥឡូវមហាទេពមហាមន្ត្រីខ្ញុំបាទបានមកគាល់ខាងមុខលោកវិបារៀបចំជាជួរជាជួររចនាបថតាមច្បាប់ពេញនៃដូនតារបស់យើងហើយតើលោកមេបាពេចពិលមើលមកតើផ្លែឈើទាំង36មុខដែលយើងខ្ញុំនាំមកនោះបានគ្រប់ចំនួនដែលលោកមេបាប្រកបរាប់ជាដែរឬយ៉ាងណាសូមទានមានប្រសាសន៍សាធុមានជ័យសរីមានជោគអ្នកមហាដ៏ចម្រើនអ្នកមហាបានចាក់តែទាំងគូអត់ទៀនទាំងគូមលូ3ម៉ាត់លើកឡើងប្រណប័តគោរពជូនយើងជាមេបាខាងស្រីព្រមទាំងនាំគ្រឿងប្រប័យស្របប្រកបទៅដោយគ្រឿងផុសភៀមអនាការផ្លែឈើ36មុខជូនយើងជាមេបាទៀតអូអ្នកមហាដ៏ចម្រើនហើយយើងជាមេបាយើងចាស់បណេតយើងនេះវាមិនសូវច្បាស់ឆ្វេងកុលកម្មស្ដាំគូវាស្រវាំងទៅទៀតអញ្ចឹងមានតែយើងជាមេបាពឹងពររកខាងគ្រួសារទឹកសក់អ្នកនាងចម្រើនណាទេណាដើម្បីឲ្យមកពេចពិលល្មិលមើលឲ្យលោកណាអ្នកផ្លូវមានកិច្ចការអីសូមទានមានប្រសាសន៍ចុះបានសាធុសាធុប្រពៃណាស់លោកមេបាបានពេចពិលមើលមកថាផ្លែឈើច្រើនស្អីចកាសសន្ធឹកសន្ធាប់យ៉ាងច្រើនក្រៃលែងនៅលវែងច័ន្ទលវែងជ័យរបស់លោកមេបានេះកន្តាថាលោកមេបាវ័យក៏កន្តាចាស់ខ្នងក៏កោងសសក់ក៏ស្កូវទឹកភ្នែកក៏ស្វាងតជីកក៏ថ្លង់បញ្ញាក៏អន់ថយរាប់មុខភ្លេចក្រោយมันអាចរាប់បានគ្រប់ចំនួនទេអញ្ចឹងលោកមេបាក៏បានវីភារកិច្ចឲ្យទៀនខ្ញុំបាទទៅពឹងពករកអញ្ញាកណ្ដាលណាម្នាក់ដើម្បីមកបញ្ជាក់បេះបលេះផ្លែឈើជូនលោកបាបានគ្រប់36មុខចឹងទៀនខ្ញុំបាទមិនដឹងទៅពឹងពររកអ្នកឯណាទេមានតែពឹងពាក់បំរះអាស្រ័យរកលោកគ្រូភ្លេងដើម្បីមកលេងបេះបលេះផ្លែឈើជូនលោកមេបាយើងបានដូចតទៅអង